ម៉ាដីយើងមាន90ហិកតាដែរខ្ញុំគិតថាយក30ហិកតាដាំស្វាយជួលកម្មករ20នាក់ឲ្យមើល30ហិកតាទៀតយើងយកធ្វើស្រូវយើងជួលកម្មករតែ30នាក់គ្រប់ហើយ10ហិកតាយើងចំគូ10ហិកតាចំជ្រូក10ហិកតាទៀតយើងចំមន់មកខែមកខែមកឯងចាំតែប្រមូលលុយទៅយកលុយទៅណាអស់ហើយចុះបានលុយពីណាមកជួលកម្មករហ៎ហើយដី90ហិកតាកូនឯងនេះនៅណានៅនេះលុយហ្នឹងបានចេញពីលក់ស្មុកស្អីគេស្មុក1000រៀលហ្នឹងបានដី90ហិកតាពីណាមកហ៎ស្មុក1000រៀលនេះម៉ែគិតមើលស្មុក1000រៀលមែនបើខ្ញុំលក់10បាន10000រៀលបើខ្ញុំលក់1000បាន1លានចុះបើខ្ញុំធ្វើស្មុក1លានលក់ម៉ែគិតមើលលុយយកទៅណាអស់ម៉ែមានអ្នកបំរើឆ្វេងស្ដាំរស់ស្រួលខ្ញុំខ្លាចទៅជាអុកញ៉ាប៉ុណ្ណឹងហើយយើងមានទៀតអីចាឥឡូវឯងកំពុងធ្វើអីឥឡូវលេងហ្គេមអើបើឯងកំពុងអង្គុយលេងហ្គេមអញ្ចឹងហើយកើតបានខ្លាចទៅជាអុកញ៉ាអីម៉ែអុកញ៉ាគេលេងតែហ្គេមហើយឆាត Facebook ទេគេមិនដែរធ្វើកិច្ចការធ្ងន់ធ្ងរទេតែបានហើយអើយអញខ្ជិលខ្វល់អញតដេកហ៎ម៉ែម៉ែទៅណាតដេកសម្ដីអស់នេះម៉ែស្ដាប់10ឆ្នាំជាងហើយបើអញទៅស្ដាប់ទៀតច្បាស់ឈួតម្ខាងនេះទៅគិតតែម្នាក់ឯងទៅឆ្ងល់មិនក៏អត់មានអ្នកណាយល់តម្លៃពីស្មុកអញ្ចឹងនេះស្មុកមានតម្លៃធំធេងទេណាបុប្ផាកូនមកហើយបងឯងនិយាយផ្អែមផ្អែមម៉េចបងចង់និយាយផ្អែមហើយជាមួយអូនដល់បានច្រើនហ្នឹងផ្អែមផ្អែមពេកយ៉ាទឹកនំប្រៃទាំងអស់គ្នានិយាយមិនដែរនិយាយផ្អែមណាកាទឹកនំប្រៃអូនតែនិយាយផ្អែមបើវាកើតវាកើតទឹកនំផ្អែមអូនចេះថាថាទៅដែរនិយាយហ្នឹងវាកើតមែនអូហើយបងឯងហៅអូនមកធ្វើអីបងហៅអូនមកនេះគឺបងចង់ហៅអូនមកនិយាយនេះលេងនិយាយគ្នាលេងថាមានការអីផងហ្នឹងបើអត់មានការអីទេអូនទៅវិញណាអូនអត់តន់ធ្វើម្ហូបឲ្យពុកទេអេជប់សិនបងមានកាដូឲ្យអូនក្នុងហ្នឹងមានអីមានបងអូនចង់ដឹងអូនបិទភ្នែកហើយហុចដៃមកយូម៉ែបងនេះគឺជាចិញ្ចៀនពេជ្រតម្លៃ10ការ៉ាត់អញ្ចឹងការស្មៅហ្នឹងត្រូវហើយអូននេះគ្រាន់តែជាតំណាងចិត្តបងប៉ុណ្ណោះកាដូពិតប្រាកដដែលបងចង់ឲ្យអូនគឺជាស្មុកស្មុកតម្លៃមួយតែ1000ហ្នឹងហើយបងឯងមកប្រៀបធៀបមួយចិនតម្លៃ10ការ៉ាត់មិនត្រូវហើយអូនស្មុកនេះមួយតែ1000រៀលប៉ុណ្ណោះប៉ុន្តែអូនសាកគិតមើលបើបងលក់វា10បងបាន10000រៀលបើបងលក់វា1000បងបាន1លានចុះបើបងលក់វា1លានតើបងបានប៉ុន្មានលុយច្រើនណាស់កុំថាឡើយចិញ្ចៀនពេជ្រតម្លៃ10ការ៉ាត់ទោះបីតម្លៃ10000ការ៉ាត់ក៏បងមានលុយទិញឲ្យអូនដែរឈួតទេអីមើលមើលមានតែខ្ញុំអុយអូបុផាហីយូយូចង់កាត់ទៅម៉ែឯងថាឯងឈួតរហូតស្មុកគេមានតម្លៃស្អីហើយអាចដៃពីអ្នកនេះឲ្យទៅស្អីមកដុបឯងទៅដណ្ដឹងកូនលោកសុភ័យទៅយូរនេះយូរមែនបី
ជាមួយតែម្ដងឡើយហេម៉ែអើបងមកពីណាជុំអាឃើញអញមកយកអត់ទីឲ្យឯងហីអឺមែនហ៎ឯងស្អីតែបើឃើញហីហ៎ឯងប្រើអញអីស្អីអ្ហាពួកឯងយកអត់ទេអញ្ចឹងខ្ញុំបានជិះទៅដងកូនលោកសុធីអានេះមិនបាត់អត់ទេជុំហើយឲ្យអញយកអីអ្ហាបើឲ្យអត់មានឡានផងឯងផនអាពីហ្នឹងឯងរឹកពីទៀតអើយអាអើតាមអីនេះអាហើយឯងច្បាស់ថាឲ្យជិះអត់ទេនឹងទៅលោកសុធីឲ្យកូនអើអើមែនហើយអាអាងស្អីនឹងពួកឯងទាំងពីរជាមនុស្សអត់កំណត់អញមិនមានកំណត់យាយអញមើលអញហ្មងពឹងតែលើអានឹងមួយលោកសុធីឲ្យកូនអញមានកូនពីរឲ្យពីរមាន3 3មែនចូលម៉ៃខ្លាំងម៉េចជឿតាមអញទៅដល់នោះអញប្រាប់ហើយទៅដល់នោះឲ្យភ្លឺចេះឥឡូវឲ្យពងនៅទីកងឹតហើយយល់ទេអឺទៅលោកអញទៅអញនៅទីកងឹតវិញទៅមិនចើទេអញខ្លាចលោកខិតអញច្បាស់ហើយអឺលោកម៉ែអញច្បាស់អាទៅទៅសុធីតបជើងពីរជើងឲ្យទុកជាការប្រាណអានេះកុំភ័យណែទៅគោតាមវាទៅតាជីជីតាជីជីតាមកទៅមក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 តាជីទៅចុះមកមកនេះហៃហៃហៃស្អីស្អីគេអាណាចាក់ភ្លេងឯងឯងខ្វិចទៀអញហ្នឹងមើលបីនេះតែឯងនាំគ្នាមកទៀអញធ្វើអីអ្ហាហ៎ខ្ញុំអត់ដឹងទេលោកសុធីវាហាយខ្ញុំមកហ្នឹងថានៅនឹងមានអីពិសេសយកនេះវាហាយមកជំរាបប្រសាសន៍លោកសុធីពួកខ្ញុំទាំង3នាក់មកនេះគឺចង់ទៅដឹងអូបផាកូនរបស់លោកអ៊ំហ្នឹងហីមកទៅដឹងកូនអញអូយឯងមកទៅដឹងកូនអញយកស្អីមកខ្លះបានជីកកូនអាទិសមកអញអញបិទជាអញជួបមកខ្ញុំមិនតមានឡានអ៊ំបានខ្ញុំជាអទេសនឹងមកហ្នឹងតែខ្ញុំមានរបស់នេះចូលមកទៅដឹងកូនបងអ៊ំនេះរបស់ទៅដឹងកូនអ៊ំហើយស្អីគេក្នុងនឹងមានមែនអត់មានទេអានឹងស្មុកយកស្មុកមកទៅដឹងកូនអញអ៊ំខ្ញុំយកស្មុកមកមែនតែខ្ញុំមានកម្រងច្បាស់ណាស់ថាខ្ញុំនឹងអាចឡើងជាអុកញ៉ាដល់សារស្មុកនោះមើលកម្រងរបស់ឯងកម្រងស្អីខ្លះបានជាឯងខ្លាចយកញ៉ាំសារស្មុកនោះហីអ៊ំគិតមើលបើខ្ញុំលក់បាន10ស្មុកខ្ញុំបាន10000បើខ្ញុំលក់1000ស្មុកខ្ញុំបាន10000ចុះបើខ្ញុំលក់បាន10000អ៊ំគិតមើលបានប្រមាណលុយច្រើនណាស់រកមិនអស់ទេរួចមួយថ្ងៃគួយឯងចាក់ស្មុកនឹងបានប្រមាណមួយថ្ងៃខ្ញុំចាក់បាន10ស្មុកមួយថ្ងៃចាក់បាន10ស្មុកបាក់ថ្ងៃចាក់បាន100ស្មុកដល់100ថ្ងៃចាក់បាន1000ស្មុកណាហើយ1000ថ្ងៃចាក់បាន10000ស្មុក10000ស្មុកដល់10000ថ្ងៃវាចាក់បាន100000ស្មុកអូច្រើនណាស់ច្រើនណាស់100000ថ្ងៃចាក់បាន10000000ស្មុក10000000ស្មុកបើគិតជាលុយគឺ10000000លុយខ្មែរបាទច្រើនអូច្រើនហើយបាទគាត់តែអ្នករាប់20000ហើយបើគិតជាឆ្នាំវាប្រហែលជា273ឆ្នាំអីអាប្រភេទបើពួកឯងជីវិតអមតៈកូនស្រីឯងមិនអមតៈដែរឯងចុះឯងមិនតំណកូនឯងហ៎បាយអាយបាយហេបាយចុះទៀតហេពួកអាប្រភេទនេះបានអាទិសមួយដែរបើគម្រោងការនេះមិនបានសម្រេចទេអញ្ចឹងមានតែទៅរៀបគម្រោងការថ្មីគិតទៅស្មុកមួយខ្ញុំលក់បាន1000រៀលស្មុក100ខ្ញុំលក់បាន10000ស្មុក1000ខ្ញុំលក់បាន10000ដែរតាពេលដែលខ្ញុំលក់ស្មុកបានលុយច្រើនខ្ញុំនឹងយកលុយហ្នឹង
ទៅទិញមេជ្រូកបន្តមកទៀតមេជ្រូកនោះវាកើតកូនតតយើងយកកូនជ្រូកទៅលក់លក់បានលុយបានលុយយកទិញអីចេះអូលើឃើញហើយយកលុយទៅទិញមេគោមួយបន្តទៅទិញមេគោមួយធម្មតាគោមួយឆ្នាំវាកូនមួយអញ្ចឹងហឺបានលុយក្រែដែរហើយខ្ញុំនឹងឲ្យប្រជាជនទាំងអស់ងាកមកប្រើផលិតផលស្មុគរបស់ខ្ញុំប្រជាជនម្នាក់ត្រូវមានស្មុគមួយប៉ុន្តែបើយើងចាក់ស្មុគក្នុងដៃធ្វើមិនទាន់ប្រជាជនយើងច្រើនសឹងអីអូត្រូវហើយខ្ញុំនឹងបើកក្រុមហ៊ុនមួយជារោងចក្រផលិតការចាក់ស្មុគលក់ឲ្យប្រជាជនទាំងអស់បន្ទាប់ពេលនោះខ្ញុំនឹងក្លាយជាអង្គការចាក់ស្មុគបន្ទាប់ពីក្លាយជាអង្គការចាក់ស្មុគម្ដាយខ្ញុំនឹងរស់ស្រួលមានអ្នកបម្រើឆ្វេងអ្នកបម្រើស្ដាំបន្តមកទៀតខ្ញុំនឹងបានលុយនឹងអូវផាកូនរបស់លោកសិស្សីពេលនោះវាការហើយវាការហើយវាហានីមូនអូវផាចាបងបងហៅអូននឹងកែអីបងហៅអូននេះបងចង់សួរអូនថាតើអូនសบายចិត្តអូនដែលបានបងជាប្តីមកបងគឺចង់ប្រកាសពីសบายចិត្តទេព្រោះបានមនុស្សដែលខ្លួនស្រឡាញ់ជាប្តីហ៎មែនហ៎ចា哎呀你还在那里呢中还在地中在给人找那帅人落脚吗俩不干脚了哎你来哎那还落脚呢哎还脚塞哎哎门门呢那帅脚脚脚脚脚呗啊咦还脚大还有没有哎你可把谁浪的浪那帅脚不干干脚哎啊哦不累哎还浪的太脚ហ៎ទាំងខាងធ្លាក់ដល់មិនដែរស្មុកខ្ញុំនៅលើនងខ្ញុំឡើងយកស្មុកខ្ញុំវិញនេះចេះតែមានហ្មងហាយេហើយឡើងទៅដៃអឺខ្ញុំឈប់មកឯងនេះបើខ្ញុំចេះឡើងដើមថ្នោតខ្ញុំឡើងចាក់ស្មុកលើដើមស្វាយទេខ្ញុំឡើងចាក់នឹងកុំឲ្យគេថាខ្ញុំមិនចេះឡើងដើមឈើហ៎ឯងក៏ឆោតតែឆោតនេះចាំបាច់ចាក់នៅលើដើមស្វាយហ្នឹងបើចាក់នៅក្រោមក៏គ្មានណាថាស្អីហីដែរអីគេចាក់លើចុងស្វាយហ្នឹងឯងសំខាន់អារម្មណ៍អារម្មណ៍ល្អហើយចុះអារម្មណ៍ល្អហ្នឹងហេតុម៉េចបានវាធ្លាក់ហ៎វែងឆ្ងាយហ៎មិញនឹងខ្ញុំឡាយតែគិតរឿងខ្ញុំនឹងចាក់ស្មុកលក់បានលុយខ្ញុំយកតែទិញជ្រូកហើយជ្រូកនោះវាកាត់កូនខ្ញុំយកកូនជ្រូកខ្ញុំយកទៅលក់បានលុយទិញគោពេលតែទិញគោហើយខ្ញុំលក់ទៀតបន្តមកទៀតខ្ញុំខ្លាចទៅជាអុកញ៉ាខ្ញុំបើករោងចក្រផលិតស្មុកឲ្យមនុស្សទាំងអស់ប្រើស្មុកខ្ញុំបន្តមកទៀតខ្ញុំបានរៀបការមួយកូនលោកសិទ្ធីអូបផានោះបន្តមកទៀតមិនដោះយកសំសំណេកគ្រាន់តែដឹកបឹកភ្លឺភ្លឹបមើលចង់ស្វាយយកមកលើធ្លាក់ចុះបាក់ដៃហើយដែរហើយញ៉ាំទៅចាក់ស្មុកនៅលើដើមស្វាយចេះហើយមិនងាយខ្លាចយកញ៉ាទេណែម្នាក់ម្នាក់ឯងប្រាប់អញមានវិធីមួយឲ្យហើយខ្លាចយកញ៉ាចាក់ស្មុកមែនទេបងមែនវិធីអីដែរអញនិយាយមែនហើយមកគិតណែកុំបាត់លឹកពេកបាត់ស្បែកកាមកសបអើតាប់យាយតាប់ណែតាបាត់បាត់បាត់ទៅអត់យកឡើងជួយសូនមែនទេយេខ្ញុំចេះឡើងចោលញ៉ាំទៅហើយហើយកុំលឹកខ្ញុំហ៎ជួយឯងកាលួតអីបងអរគុណច្រើនខ្ញុំទៅប្រាប់ដៃខ្ញុំសិន
អើយអញអញអើយបានអាចៅនេះមើលវេទនាបែបអីអាម៉ែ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 អីគេអូយស្អីគេរឿងស្អីមកអាថើបនេះវារឿងស្អីកូនចិត្តខ្លាចអង្ញាមែនតើហើយស្អីគេកូនចិត្តមានអីអីស្អីគេខ្លាចតែយងណាបាទហើយព្រះម្ចាស់ថ្លៃហើយសម្ដីអស់នេះអញស្ដាប់ជាង10ឆ្នាំហើយអង្ញាអង្ញាហ្នឹងនៅតែសម្ដីដដែលដដែលអញខូចណាលើកនេះខុសពីលើកមុនហើយខុសយ៉ាងម៉េចខុសនឹងខុសស្អីចាំមើលខ្ញុំប្រាប់ពីមុនណាខ្ញុំចង់ខ្លាចជាអង្ញាដែលសារចាក់ស្មុកមិនចឹងតែឥឡូវនេះខ្ញុំមានកម្រងថ្មីមានលឿងជាងមុនប្រសិទ្ធភាព 100% ចុះរំលាយ 30% នឹងតែមានហ្មងម៉ែហើយរឿងស្អីគេមកឆាប់ប្រាប់មករឿងអីរឿងនោះគ្នាគឺថាអើយកូនយូយូមិនខាប់ប្រាប់មករឿងស្អីខ្ញុំទៅមើលឆេស្អាតអីនិយាយមកចង់អើយចង់នឹងចង់ស្អីនិយាយមកឥឡូវចេះចាំពេល surprise birthday ម៉ែឯងឆ្នាំនឹងចាំខ្ញុំប្រាប់ឥឡូវទៅលើសិន birthday birthday ស្អីប្រាប់ឥឡូវមកអេអើយអាកូននេះកែមិនឡើងមែនវើយអូយបានហើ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 យស្អីចេះបានហើយបានហើយហេហេហេកងខ្ញុំកងខ្ញុំទៅណាកងខ្ញុំទៅណាហ៎អូនេះហេកាន់កាន់កាន់ស្អីគឺគេទៅណាហេហេស្អីចាំខ្ញុំប្រាប់ចាំខ្ញុំប្រាប់ថ្ងៃហេស្អីគេទៅណាហេហេទៅហេហើយយកស្អីគេទៅណាអូយស្អីចេះអូហើយអានេះវើយអើយវល់មែនណាវាយកស្អីវិញណែអូនចាក់ស្មុកហ្នឹងទៅធ្វើការនឹងសិនណាបានទៅជួបលោកសុធីសិនបានណែអាពីនេះចាប់ពីថ្ងៃហ្នឹងទៅអញមានពាក្យហ៊ុនស្មើមកលោកសុធីអាយធ្វើការស៊ីប្រាក់ខែអញផងស៊ីប្រាក់ខែលោកសុធីផងយល់ទេប្រឹងធ្វើទេហ្នឹងអឺហើយដីហ្នឹងដែរអឺណែប្រឹងតែធ្វើការណែឥឡូវនិយាយគ្នាសិនណាការបដាបដាលើបានជួបលោកសុធីសិនបានធ្វើការល្អមកវាអាពីអ្នកប្រឹងធ្វើការស្អីក៏ពាក់កណ្ដាលដែរយល់ទេអឺតែនឹងតារាមួយអញមកកណាត់ពីនេះអញមកកណាត់ក្រោយគាត់ចានបាយជុំប្រគុណឯងហុំអើយនៅជុះមិនសរីមកអញជីជីជីឲ្យប្រគុណអញជីជីពូម៉ាក់នេះឲ្យរាប់ហើយរាប់នេះឲ្យរាប់មលូនេះឧទាហរណ៍មាន100ស្លឹកអញ50គាត់50ទូកាឲ្យមើលបេះទឹកស្វាយបីអស់អញអ៊ឹមលូចោលហ្មងព្រះពុទ្ធព្រះអង្គទ្រង់ប្រាស់ថាថាម៉េចបេះមេចាស់អត់សធွားប៉ុណ្ណឹងវាដាច់ជំរាបសួរលោកថៃអើគួយបាទហើយម៉េចមើលមានលុយសងខ្ញុំហ៎ហ៎បាទលោកថៃអើកូនស្រីអើយកទឹកមកឲ្យភ្ញៀវកូនកូនថៃស្អាតស្អាតអូសក្លៀងបានប៉ុណ្ណឹងបាទអរគុណនឹងហើយអើហើយណាលុយនេះលោកថៃហាគេថាយកលុយមកសងខ្ញុំហេតុនេះបានជាយកប្លង់ដីឲ្យខ្ញុំវិញចែលោកសុធីខ្ញុំចង់ថាដាក់ប្លង់ដីលោកសុធីសិនយកលុយបន្តិចបន្តួចទៅរកស៊ីនៅភ្នំពេញណាលោកសុធីអូហើយអាលុយដែរខ្ញុំចាប់ពាក់ហ្នឹងចាំខ្ញុំទុកអាប្អូនប្រុសរបស់ខ្ញុំដើម្បីធ្វើការកាត់សងលុយលោកសុធីបានអូចឹងទេហើយបាទហើយចាំពេលដែលខ្ញុំរកស៊ីមានបានហើយខ្ញុំមកយកប្លង់ហ្នឹងវិញហើយនឹងយកប្អូនប្រុសរបស់ខ្ញុំទៅផ្ទះវិញលោកសុធីហាមិនអីទេល្អណាស់បាទក៏ប៉ុន្តែក្នុងរយៈពេល2ឆ្នាំបើឯងរកលុយមិនបានមកសងខ្ញុំទេប្លង់ដីនេះក៏ត្រូវដាច់ឯប្អូនប្រុសឯងនឹងត្រូវបំរើយើងនៅទីនេះអស់មួយជីវិតឬអត់បាទលោកសុធីអឺ
ហោនេះលុយបាទអរគុណច្រើនលោកថៃហើយហៅប្អូនប្រុសឯងមកជួបខ្ញុំផងឬអត់បាទបាទលោកថៃអឺអាប្អូនប្រុសអាប្អូនប្រុសចាស់ស្មុកឯងមកជួបលោកថៃទីបាទបាទបងបាទបាទបាទនេះពីនេះអាជួបការបានសុបួលឬទៅបាយមានរឿងអីឲ្យប្រាប់អញផងអើបងអីធ្វើការសុបតើបងអឺអាលោកថៃទៅទីហើយទៅជួបលោកសថីទៅបងតែខំផ្លិតណាបងចាំក្រៅកូនអឺជំរាបសួរលោកសថីអាថ្ងៃនេះជាថ្ងៃចូលធ្វើការដំបូងរបស់ឯងបាទមើលក្នុងចំការមើលដំណាំអីផ្សេងផ្សេងប្រយ័ត្នគូសัตว์វិស៊ីឬអត់លោកសថីមិនឲ្យខ្ញុំធ្វើការចឹងវិញហាក្រែងលោកសថីឯងខ្ញុំមានពីហ៊ុនស្មើគ្នាពីហ៊ុនស្អីឯណាប្លង់ដីខ្ញុំនេះប្លង់ដីបងឯងបានយកប្លង់ដីនេះមកប្រចាំយើងដើម្បីយកលុយទៅទីក្រុងចំណែកឯងហ្នឹងត្រូវមកធ្វើការក្នុងផ្ទះយើងដើម្បីសងបំណុលចាស់ដឹងទៅចាញ់បោកគេហេឯតើណាទៅមើលគោមែនខ្ញុំទៅផ្ទះខ្ញុំវិញហេទៅផ្ទះមិនគេឯងមកបម្រើអញហីបំណុលម៉ែខ្ញុំណាផ្សេងនឹងសងទៅហេมันអីទេហើយចាំមើលថ្ងៃក្រោយម៉ែហើយមានរឿងអីអីក៏មកក្រៀមក្រំសម្រាប់ម៉ែហាកូនវាថៃនោះម៉ែកូនធ្វើខុសធុនណាហេកូនធ្វើខុសអីគឺណែកូនអើយកូនណៃកូនកូនធ្វើខុសស្អីប្រឆាប់ប្រាប់ម៉ែមកទោះបីជាកូនធ្វើខុសអីក៏កូននៅតែជាកូនរបស់ម៉ែដែរឥឡូវកូនធ្វើខុសស្អីនិយាយមកគឺកូនហើយនៅឥឡូវអាឡ័យគ្នាដល់ណាទៀតហ៎ឆាប់នាំគ្នារើអីវ៉ាន់ចេញពីផ្ទះរបស់អញអញត្រូវការយកផ្ទះក្នុងដីនេះដាក់លក់រឿងស្អីគេហ៎កូនម៉ែហ៎គឺកូនចាញ់បោកគេចាញ់បោកគេនឹងគេនឹងអ្នកណាគេកូនអត់ស្គាល់អ្នកបោកនឹងទេបើបងកូនអត់ស្គាល់អ្នកបោកនឹងផងឲ្យកូនបានស្អីតែចាញ់បោកគេហើយចាញ់បោកគេស្អីខ្លះហ่าកូនកូនចាញ់បោកគេតែបន្តិចចាញ់បោកស្អីគេបន្តិចចាញ់បោកអស់ប្លង់ផ្ទះមួយប្លង់ផ្ទះឲ្យអ្នកថាតិចតួចទៀតកូនណៃកូនម៉ែមានតែប្លង់ផ្ទះនឹងមួយគត់ឯងក៏ដែរគេតែចាញ់បោកគេម៉ែបានស្អីនៅហ่าកូនខ្ញុំចង់សួរលោកសថីថាផ្ទះនេះជាផ្ទះរបស់ខ្ញុំលោកសថីមានសិទ្ធិអីឲ្យខ្ញុំរើឯវ៉ាន់ចេញពីផ្ទះរបស់ខ្ញុំអញគ្មានសិទ្ធិផ្ទះនេះជាផ្ទះរបស់អញដីនេះជាដីរបស់អញព្រោះឯងបានយកទៅប្រចាំអញហើយជារបស់អញតែផ្ទះនេះអ្នកសុនអភូមិគេដឹងលឺយូរហើយថាផ្ទះរបស់ខ្ញុំនិងម៉ែខ្ញុំនឹងក៏ប៉ុន្តែឯងយកទៅប្រចាំអញជាផ្ទះរបស់អញហើយហើយឯងគ្មានសមត្ថភាពអីសងលើអញទេព្រោះឯងទៅពីអញវាច្រើនណាស់ឆាប់រើអីវ៉ៃអីវ៉ាន់ចេញពីផ្ទះនេះទៅអញត្រូវការដាក់ផ្ទះនេះលក់ពួកអត់ឯងបាត់ទ្វារដាក់ផ្លាក់លក់ណែពួកពីរនាក់ពួកអញជាមិត្តភក្តិជិតស្និទ្ធជាមួយអញដើរលេងផឹកស៊ីស្រីញៀវអូនបងសវងក្អួតតណាតណៃជាមួយគ្នាហេតុអីក៏អាចហ៊ានធ្វើអំពើថោកទាបចឹងពីមុនណាអញពួកម៉ែឯងតែឥឡូវអញស៊ីប្រខាតកែអើហើយអីឆាប់ចេញពីផ្ទះនឹងភ្លាមកុំឲ្យអញប្រើធោះដៅតនហើយនាំមីងទៅផងអើឆាប់ចេញលឿនវ៉ៃចេញយកអញលេងយល់ពួកម៉ែវ៉ៃអើយើងមិនអាចចេញបានទេម៉ែប៉ុន្តែបើយើងមិនរើគឺពួកវាវាយយើងគឺវាយយើងហ៎ដើម្បីកុំឲ្យឈឺសាច់
ម៉ែដើរតាមខ្ញុំមកដើរលឿនណាកូនហាត់អីហាត់អីក៏ជីវិតខ្ញុំធាក់ខ្លួនបណ្ដោះពេលនេះធ្លាប់តែនៅផ្ទះធំគួសមដែរឥឡូវធាក់ខ្លួនមកនៅខ្ទមទួចមួយដោយត្រង់ជ្រូកជីវិតខ្ញុំវេទនាណាស់ស្អីគេអាកូនអង្គុយល្អូរត់ទាំឲ្យធ្វើមុខក្រៀមក្រោះនឹងវិថីវិមានរឿងអីហ៎ថ្ងៃហ្នឹងមុខដូចស្ងួតស្ងួតមែនអាកូនមានរឿងអីនៅខ្ទមឲ្យមកឯងនៅមុខរីកទៀតហ៎កូនជាតិនេះទោះខកខ្លួនណាស់ចំពោះម៉ែមិនអាចលើកលែងឲ្យបានទេតែកូនសង្ឃឹមថាម៉ែនឹងលើកលែងឲ្យកូនចុះអើហើយរឿងនេះកន្លងមួយឲ្យវាហួសទៅចាប់ទុកជាមេរៀនទៅចាស់ណាកូននេះយកជ្រៅហើយល្មមតដីតពួនណាខ្ញុំនៅដល់ដល់កាលទៀតហាយកជ្រៅហើយម៉ែទៅសម្រាលមុនកូនចុះអើឆាប់ចូលដេកចាបាទជីវិតជួបរឿងឈឺសាអើយស្នេហ៍មានក្តីរំពឹងព្រមលីខាត់ទុំរត់ត្រង់អូយអូយអូយស្អីគេគឺអាស្មុកចម្រៃនេះទេអាមេនាំសុយអាមេនាំក្រអារបស់ទៅជុះអារបស់200អូសុំទោសលពូខ្ញុំអត់មានចេតនាទេអីអូយចុះបើមានរឿងអីអូយលពូស្មុកនោះវាធ្លាក់លើក្បាលខ្ញុំស្មាខ្វាច់លងខ្ញុំបោះវាចោលទៅសុំទោសផងពូអញ្ចឹងសោះមកបោកស្មុកមកបោកកូនជ្រូកទៅខឹងស្អីស្មុកវាដឹងអីវាបើវាធ្លាក់មកដល់ហើយនឹងយើងរើសវាទុកវិញទៅបាទលពូនិយាយចឹងលពូទៅណាមកណាដែរលពូយប់ជ្រៅណាស់ហើយតែធ្វើការឯគេអូលពូធ្វើការងារឯដែរបោកកដាប់លពូពីការអញ្ចឹងមិនក៏មករកការងារស្រាលស្រាលធ្វើទៅការងារវាមិនមែនថាស្រាលតែធ្ងន់ទេពូខំធ្វើគ្រប់ទាំងអស់ពូមិនដែលចាប់ទុកខ្លួនឯងថាអ្នកពីការទេពូអីពូត្រូវតែអំឡប់អត់ធ្មត់ខំប្រឹងធ្វើការដើម្បីកូនរៀនអាយបាពូមិនប្រឹងពូតម្រុនពូជាពីកាយមិនធ្វើបានអីកូនរៀនអើយពូខ្ញុំសរសើរលពូណាស់ពូពីកាតែលពូអាចធ្វើការអីក៏បានបើខ្ញុំវិញបានត្រឹមតែគិតប៉ុណ្ណោះមិនដែលបានធ្វើអីឲ្យចេញដុំកំភួនទេហ្នឹងហើយពូមិនរើអើងការងារអីក៏ពូធ្វើការងារអីក៏ពូធ្វើការងារខ្លះអ្នកមិនពីកាក៏ធ្វើមិនបានដូចពូដែរឥឡូវកូនពូបានចប់បញ្ញាបត្រអស់ហើយមិនដឹងពេលណាបានធ្វើការងារឲ្យជោគជ័យដូចលពូទេអាអញ្ចឹងខំប្រឹងប្រែងតស៊ូដល់ពូលាណាបាទលពូអើពូទៅបោកកដាប់ឲ្យគេតិចបាទអូនឹកឃើញហ៎យប់នេះយូរនឹងអង្គុយធ្វើស្មុកបើយប់តោភ្លឺអត់ដេកយើងធ្វើលោតតើតើយើងខ្លាចជាអ្នកមានតែសាស្មុកអាស្មុកចាប់ពីថ្ងៃនេះឯងត្រូវងំយើងឲ្យមានលៀបមានសំណាងងំយើងឲ្យមានបានដាំផ្ទះនៅវិញឬអត់អើងូក្បាលអូ
យាយរបស់បើធ្វើស្មុកអត់បានច្រើនម៉ែរបស់ធ្វើស្មុកខ្ញុំនៅណាអីណាគេមកសំភ្លេឡានតេតេនេះរត់តែដេញបានយ៉ាប់មែនតែអូនអត់មានស្មុកលក់អ្ហ៎អូពូចង់តែស្មុកហ៎អូត្រូវហើយចឹងផ្ទះខ្ញុំនៅស្មុកនៅក្នុងផ្ទះច្រើនណាពូអពូត្រូវការទិញច្រើនព្រោះពូជាឈ្មួញបរទេសពូយកលក់នៅក្រៅប្រទេសហ៎អូពូដូចជាពូជុំពីកាយមុនខ្ញុំគុំស្មុកត្រូវហ្នឹងហើយបាទហ្នឹងហើយអូហើយលោកពូឥឡូវមិនមើលទៅសង្ហាហឹកហាក់មែនលោកពូពូតែប៉ុណ្ណឹងប៉ុន្តែគាត់ថ្ងៃមុនពូចង់មកសាកចិត្តក្មួយតើក្មួយមានអឺកំណត់តស៊ូក្នុងជីវិតដែរអត់បាទលោកពូឥឡូវខ្ញុំចាប់បានស្មុកទុកលក់ច្រើនណាពូបាទពូត្រូវការប្រមាណប្រាក់ខ្ញុំរៀបឲ្យពូហ្នឹងហើយឥឡូវឲ្យពូមួយមកហើយលោកពូទិញយកទៅរស់ស៊ីក្រៅប្រទេសអីលោកពូទិញតែមួយចឹងពូយកមួយនេះយកតែបង្ហាញគេសិនហើយស្គាល់ដល់នេះជាស្នាដៃកូនខ្មែរបាទចេះផលិតស្មុកកាលណាគេពេញចិត្តចាំពូយកច្រើនអូបាទលោកពូហើយមួយម៉ានមួយម៉ានមួយម៉ានអូមួយតែ1000ទេពូអូខេបាទឥឡូវណាលុយណាណាណាអូលោកពូឲ្យខ្ញុំច្រើនម៉េចខ្ញុំមិនហ៊ានទទួលទេលោកពូស្មុកខ្ញុំមួយតែ1000តាណាពូឲ្យនេះទុកជាការរាប់អានអើក្មួយថ្ងៃក្រោយហើយជួយលើកទឹកចិត្តដល់ក្មួយខំធ្វើស្មុកនេះអូអត់ទេលោកពូខ្ញុំចេះលក់កៅគេទេតម្លៃប៉ុណ្ណាប៉ុណ្ណឹងហើយពូអញ្ចឹង1000ក៏1000ណាបាទណាណាណាបាទបាទហ្នឹងហើយអញ្ចឹងពូលាណាបាទពូបានសុខសប្បាយបាទសុខសប្បាយតាមផ្លូវពូពូសុខសប្បាយបាទម៉ែកូនចេះខ្លាចកូនចេះខ្លាចជាអង្គញាស្មុកមែនតើហើយស្អីអង្គញាស្មុកស្អីអីម៉ែនេះខ្ញុំលុបបានលុយច្រើនណាស់នេះលុយស្អីលុយលោកស្មុកបាន1000ហ្នឹង1000ហ្នឹងចង់ខ្លាចតែជាអង្គញាអីម៉ែថ្ងៃហ្នឹងយើងលុបបាន1000មែនថ្ងៃស្អែកកាន់ស្អែកយើងមិនដឹងយើងលុប1000ស្មុកបើលឿនស្មុកមកកោតស្មុកយើងខ្លាចជាអ្នកមានបានតែធំជាពិសេសបានតែដឹងអូនបផាកូនលោកសថ្ថីទៀតបានហើយបានហើយទៅបន្តក្តីសម័យឯងទៀតទៅអញក្តេកហើយម៉ែនិយាយប៉ុណ្ណឹងតែមិនជឿទៀតចាំមើលតែខ្ញុំខ្លាចជាអុកញ៉ាមែនតើណាតែចាក់ដងកាទៀតវិញនេះមកហូបបាយហូបទឹកក៏គ្មានអារម្មណ៍គេដើមចាក់ទេមកអេគេមិនដើមខ្ញុំចាក់ក៏ដោយម៉ែគឺខ្ញុំត្រូវប្រឹងចាក់ឲ្យហើយដែរពេលវេលាជាមាសប្រាសម៉ែមិនអាយឲ្យកន្លងផុតបានទេអើអញ្ចឹងក៏ចឹងដែរបាយនៅក្រៅនេះឃ្លានចេញមកញ៉ាំខ្លួនឯងទៅអើយអញនិយាយស្អីវាទេស្មន់ហ្នឹងមិនទាន់ស៊ីបាយខ្ញុំសង្ស័យតើលពូម្នាក់ហ្នឹងមិនត្រឡប់មកយកស្មុកខ្ញុំវិញទេមើលទៅមិនដឹងថាតើគាត់យកស្មុកខ្ញុំទៅបង្ហាញជូនបរទេសហ្នឹងគេចាប់អារម្មណ៍អត់គេចង់ទិញអត់អូក្មួយ
អើលោកពូទៅលោកពូត្រប់មកស្មុកខ្ញុំវិញហើយលោកពូអើសុខសบายអត់ទេហាលោកពូអត់មកយកស្មុកខ្ញុំវិញទេលោកពូអត់ទេអត់ទេអីអត់ទេហាអញ្ចឹងលោកពូត្រឡប់មកធ្វើអីលោកពូកុំប្រាប់ថាចង់យកស្មុកមកលក់ខ្ញុំវិញខ្ញុំអត់យកទេណាបានតែ1000ទេណាអត់ទេពូមកនេះមានសថៃបរទេសម្នាក់គេពេញចិត្តក្មួយពេញចិត្តស្នាដៃធ្វើស្មុករបស់ក្មួយហ្នឹងគេបកការរោងចក្រមួយក្រុមហ៊ុនមួយឲ្យក្មួយគ្រប់គ្រងការកាប់នេះអត់ទោលពូខ្ញុំអណាសប្បាយណាស់ប៉ុន្តែខ្ញុំចង់សួរថាធ្វើការហ្នឹងប្រាក់ខែអាចបានមួយខែប្រមាណដែរពូក្មួយប្រាក់ខែតិចតួចទេពូមួយខែប៉ុន្មានពូ10000 10000អីបានតែ10000ដុល្លារទេ10000ដុល្លារពូពូចាក់ណាស់10000ដុល្លារហើយបើក្មួយទៅដល់នោះគ្រប់គ្រងរោងចក្រហ្នឹងបានល្អបង្រៀនបរទេសចេះចាក់ស្មុកហ្នឹងបានច្រើនក្មួយនឹងបានប្រាក់ខែកើនឡើងទៀតអូយបានប្រមាណពូចង់សួរឲ្យដឹងហើយអាចបានរាប់លានទេបានរាប់លានប្រកាសជាបានជាអមរាប់លានដុល្លារអូយលពូឥឡូវលពូជួយសួរគេរបៀបមិនក៏បានដែរខ្ញុំអាចបើកលុយបានខ្លះមុនអត់ពូក្មួយត្រូវការលុយធ្វើអីខ្ញុំត្រូវការលុយដើម្បីទៅដឹងប្រពន្ធឥឡូវនោះទៅដឹងឥឡូវគេ discount អីក្មួយឆ្លាញ់កូនណ៎ណាមិនអីទេកូនសេដ្ឋីលពូមានមានលុយអើតែគាត់នឹងប្រហែលមានជើងពូម៉ាឡេអើមិនអីទេប៉ណ្ណឹងម៉ណ្ណឹងចាំយកលុយពូដោះស្រាយសិនទៅណាអរគុណដល់ពូអរគុណខ្ញុំហៅផ្នែកខ្ញុំមកសិនបាទម៉ែម៉ែម៉ែតែស្អីស្អីកូនខ្លាចនេះសេដ្ឋីដាក់ស្មុកហើយតែមិនទេរ៉ៃកូនខ្លាចនេះស្មុកហើយអូអានេះក្តៅខ្លួនទៀតអត់ទេម៉ែខ្ញុំអត់ឈួតទេលោកពូគាត់ចង់ឲ្យខ្ញុំទៅបរទេសពូមែនទេកូនបាទម៉ែឃើញយ៉ាងកូនបានទៅបរទេសហើយបានទៅបរទេសម៉ែមើលនៅផ្អើលនៅឆ្កែប្រភូមិមកទីព្រោះអូបរទេសកូនហ្នឹងឯងក្រៅប្រទេសក្រៅប្រទេសមានបាទបាទអូមែនឯងម៉ែខ្ញុំគាត់ស្រឡំបរទេសសំទោសបាទមែនអីហើយបាទពូមានសទ្ធិម្នាក់គេពេញចិត្តស្នាដៃក្មួយតែចេះចាក់ស្មុកល្អបាទតាពូតាវាផ្អើអពូឲ្យយន្តហោះមកយកខ្ញុំមកស្អែកម៉ោង8ខ្ញុំឲ្យគេមកយកដល់ផ្ទះម្ដងហើយខ្ញុំចាំនៅឲ្យពលានោះមីងតានោះចាតអីខ្ញុំមកកូនខ្ញុំចាំមកផ្ទះឲ្យគេចុះមកជួយនឹងបានបានចាអរគុណមីងរៀបលាមួយលាបាទពូខ្ញុំជិះយន្តហោះពួកអីបាទពួកផេះគេបាននិយាយមិនដឹងបែបឯងយកស្មុកញោមអាស្មុកញោមឡៃញោមឡៃណាបាទម៉ែជិះត្រៀមអៅត្រៀមអៅអូយបងច្បាស់ថាខ្ញុំព្រៃមានតែលុយតែមានទៀតចាយម៉ែឯងមិនគួរតែចូលតែតែក៏នេះលោកបុកខ្មែងញ៉ែញ៉ៃមុខផ្ទះហ្នឹងវើយលោកហើយឪខ្មែងចែកអូយតែក្រឡងហេអាពីរនេះហេហើយអាយស៊ីពីខែអញអូយ៉ាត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 ាហេម៉េចមើលហេឯងផងចូលសំបុកនឹងមកតដល់កោស្រីអញជារៃមែនទេបាទអនាគតពុកក្មេងហើយពុកក្មេងហេឈប់នេះម៉េចឥឡូវសូមឲ្យលោកសថៃបើកមើលសិនមើលថាតើស្មុកនឹងមានអីក្នុងនោះលុយអុយអូយអាយលុយពីណាគេមកពីណាគេចាំមានលុយគេទេក្រែងប្រាប់តាខ្ញុំគឺជាអង្គញាចាក់ស្មុកអញ្ចឹងនឹងអីលុយប៉ុណ្ណឹងខ្ញុំមិនមានមើលវិញអត់បានមែនមែនលោកសថៃចុះឥឡូវមិនដែរលោកអ៊ំសថៃអាចលើកឧបភាឲ្យខ្ញុំបាននៅក៏វារកលុយបានហើយលើកទៅលោកសថៃគេឲ្យវាអាហ្នឹងហើយបាទអេអូអេចាសុំណាក៏ប៉ុន្តែត្រូវមានខុសសន្យាមួយឯងមានលុយក៏ដោយបើឯងមិនខំប្រឹងធ្វើការរកស៊ីទេយើងនឹងផ្ដាច់កូនស្រីរបស់យើងឲ្យលក់លឺសូតែប៉ិតតែមែនហើយអូអានឹងធ្វើការប៉ុណ្្នឹងកុំភ័យខ្ញុំអាចធ្វើបានឥឡូវនេះឯងមានលុយហើយ
ឯងមានគំនិតចង់លួសប្លង់ដីប្លង់ផ្ទះឯងវិញទេមិនទៅព្រឺលួសទេតើកាលណាខ្ញុំរៀបការជាមួយអូបផាហើយអ្វីអ្វីគឺបានមកលើខ្ញុំអូតូម៉ាទិកមួយអើយខ្វល់អីវាឆ្លាតមកវាមែនវិញចាំតែព្រឺលួសទៅអង្គការធំហើយមកហើយខ្ញុំច្បាស់ឃើញមុខអូនតូចទេតិចទៀតណាខ្ញុំមានអាកូនចាក់ស្មុកមួយទៀតដែរបងច្បាស់ថាខ្ញុំខុយមានតែលោកញ៉ាចាក់ស្មុកមកនឹងចាក់ប៉ុណ្ណឹងស្បានណាបានគូតែឈោមឆាយកសែក៏តិចតិចទៀតបានបែកចេញពីពេកងងអាណាចាក់ស្មុកអញ្ចឹងស្មុកហ្នឹងគេចាក់ពីឆ្នោតអាយស្គាល់សឹកឆ្នោតអត់ស្គាល់ស្គាល់មកស្គាល់ចាក់ដល់ស្មៃទៅអូយភ្លឺភ្លឺមែនអញ្ចឹងបងដល់បាយជិះម៉ូតូអត់តែសាំងបងបាយខ្ញុំជួលអ្នកធ្វើឲ្យបានច្រើនទៅយើជួលគាត់តែម្នាក់គាត់ធ្វើអីតាន់ហើយតម្រង់បងខ្លាចជាអង្គញ៉ាចាក់ស្មុកហ៎ប្របាក់ណាបើបងជួលកម្មករច្រើនពេកខ្លាចវាក្រវិញអូអញ្ចឹងហ៎បងបងឈ្មោះថាខ្ញុំខុយមានតែលុយតែគ្មានមានដៃបានគូតែឈោមឆាយកសែកតនេះទីផ្ទះបាន